ធាសវិជនជីវទីគោរពនយោរដ្ឋមន្ត្រីបារាំងលោកស្រីអលីសាបេតបွန်លៀលែងចេញពីតំណែងមុខការរុករកនរដ្ឋមន្ត្រីប៉ុន្តែលោកប្រធានាធិបតីបារាំងមិនបានបញ្ហៅពីឈ្មោះអ្នកដែលត្រូវឡើងមកកាន់តំណែងជានយោរដ្ឋមន្ត្រីថ្មីនោះទេគណៈលោកស្រីបွန်នឹងត្រូវបន្តការដំណែងនេះបន្តអស់សំណររហូតតើមានការតែងតាំងអ្នកជំនួសតំណែងលោកស្រី នាយករដ្ឋមន្ត្រីបារាំងលោកស្រីអេលីសាបេតប៊ុនបានសម្ដែងចិត្តលាយឡែងចំពោះដំណែងហើយខណៈដែលប្រធានាធិបតីបារាំងលោកអេម៉ាណូអ៊ែលម៉ាក្រុងត្រូវបានគេរំពឹងថានឹងប្រកាសពីការរុះរើគណៈរដ្ឋមន្ត្រីនៅក្នុងចេតនាផ្ដោតសន្ទុះថ្មីមួយសម្រាប់អនាគតជាប្រធានាធិបតីរបស់លោកនៅមុនការបោះឆ្នោតសភាអឺរ៉ុបនិងព្រឹត្តិការកីឡាអូឡ림픽រដូវក្តៅឆ្នាំនេះដែលទីក្រុងប៉ារីសធ្វើជាម្ចាស់ផ្ទះនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយកាលពីថ្ងៃ ចន្ទទី8ខែមករាវិមានប្រធានាធិបតីបារាំងបានអនុញ្ញាតថាលោកស្រីអេលីសាបេតប៊ុនបានដាក់លិខិតលិលេងចែងពីតំណែងទៅកាន់លោកប្រធានាធិបតីម៉ាក្រុងកាលពីថ្ងៃច័ន្ទដល់ដើមនោះហើយលោកម៉ាក្រុងក៏បានទទួលយកនៅការលិលេងរបស់លោកស្រីប៊ុនផងដែរលោកម៉ាក្រុងបានបង្ហាសារនៅលើបណ្ដាញទំនាក់ទំនងសង្គម X ជាមួយនឹងការថ្លែងអំណរគុណដល់លោកស្រីប៊ុនសម្រាប់ការខិតខំបំពេញការងារកន្លងមកនេះប៉ុន្តែលោកប្រធានាធិបតីបារាំងមិនបានបង្ហើបអំពីឈ្មោះអ្នកដែលត្រូវឡើងមកកាន់តំណែង ជានាយរដ្ឋមន្ត្រីថ្មីនោះទីខណៈដែលលោកស្រីប៊ុននឹងត្រូវបន្តកម្មតំណែងនេះបន្តអាសន្នរហូតតរតែមានការតែងតាំងអ្នកចំនួនតំណែងលោកស្រីក៏មានចាស់ផងដែរថាលោកស្រីអេលីសាបេតប៊ុនត្រូវបានលោកមកក្រុងតែងតាំងជានាយរដ្ឋមន្ត្រីបារាំងកាលពីខែឧសភាឆ្នាំ2022ហើយស្រ្តីទី2ដែលបានកាន់តំណែងនេះក្នុងប្រវត្តិសាស្ត្ររបស់បារាំងបន្ទាប់ពីអតីតនាយរដ្ឋមន្ត្រីបារាំងលោកស្រីអេឌីតក្រេសុន